ព្រះរាជាចនាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ067កើចោបសចណោសេចក្តីជូនដំណឹងស្ដីពីការបិទផ្សាយបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកើចោបសូមជម្រាបនិងជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលបានចោទឈ្មោះបោះឆ្នោតរួចហើយ អញ្ជើញទៅពិនិត្យមួយឈ្មោះរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតដែលត្រូវបិទផ្សាយនៅថ្ងៃទី3ខែមិករាឆ្នាំ2022ការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតមានគោលបំណងឲ្យប្រជាពលរដ្ឋអញ្ជើញទៅពិនិត្យផ្ទៀងផ្ទាត់ឈ្មោះនិងតិនន័យផ្សេងៗរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោត ព្រមទាំងអាចសូមកែតម្រូវតាមរយៈការប្តឹងតវ៉ាឬនឹងប្តឹងជំទាស់ជនណាក៏ដោយមានសិទ្ធិប្តឹងតវ៉ាឬនឹងប្តឹងជំទាស់ជាលាយលក្ខអក្សរតក្កតឹងនឹងបញ្ជីរបស់ឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីរបស់ឆ្នោតទៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងរយៈពេល10ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃបិទផ្សាយពោលគឺថ្ងៃទី14ខែមករាឆ្នាំ2022ជាថ្ងៃចុងក្រោយ ការប្តឹងតវ៉ាអាចធ្វើឡើងអំពីការបាត់ឈ្មោះរបស់អ្នកបោះឆ្នោតឬមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែកតត្រាមិនច្បាស់លាស់នៅទិន្នន័យពាក្យពាន់ឬព័ត៌មានដែលគាត់បានផ្ដាល់ឲ្យឬត្រូវបានកើចបោលុបឈ្មោះមិនត្រឹមត្រូវការប្តឹងជំទាស់អាចធ្វើឡើងចំពោះបគលនាមអាមេនមានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងប៉ុន្តែจนនោះมันមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងចំពោះจนនាមអាមេនដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោត ចរន្តជាងមួយគន្លែងបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតមានបិទផ្សាយនៅតាមសាឡាឃុំសង្កាត់និងនៅទីតាំងណាមួយក្នុងឃុំសង្កាត់ទូទាំងប្រទេសព្រមទាំងមានផ្សព្វផ្សាយតាមគេហហៈទំព័រគរជបោប្រជាពលរដ្ឋទាំងអស់អាចស្វែងរកឈ្មោះរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតដំបូងតាមគេហហៈទំព័ររបស់គរជបោដែលមានអាសយដ្ឋាន butholis.nec.gov.kh ឬចូលរកតាមកម្មវិធីទូរសាពដៃ app nax kh អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលបានចោះឈ្មោះបោះឆ្នោតរួចហើយសូមអញ្ជើញទៅពិនិត្យមើលឈ្មោះរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតដំងងនិងបញ្ជីឈ្មោះអ្នកដែរនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាកំបីអខានថ្ងៃច័ន្ទ1ខែមីកាស្យឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565 រាជធានីភ្នំពេញថ្ងៃទី20ខែធ្នូឆ្នាំ2021ជគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហត្ថលេខានិងត្រាប្រធានប្រចាំ